កធ្វើតែម្នាក់ឯងទៅគណៈដែលអ៊ីស្រាអែលកាលពីថ្ងៃច័ន្ទបានថ្លឹងថ្លែងលើការឆ្លើយតបរបស់ខ្លួនចំពោះការវាយប្រហារដ៏គួរឲ្យភ្ញាក់ផ្អើលរបស់អ៊ីរ៉ង់កាលពីចុងសប្តាហ៍នេះសហរដ្ឋអាមេរិកកំពុងតែប្រាប់ក្រុមមន្ត្រីនៅទីនោះជាឯកជនថាប្រសិនបើអ៊ីស្រាអែលវាយប្រហារតបតវិញដោយយោធានោះឲ្យអ៊ីស្រាអែលធ្វើតែម្នាក់ឯងចុះនោះគឺជាសារមិនធម្មតាមួយសម្រាប់សម្ព័ន្ធមិត្តជិតស្និទ្ធដែលបានចំណាយពេលជាច្រើនទសវត្សរ៍ទទួលបានជំនួយយោធាអាមេរិកច្រើនជាងប្រទេសផ្សេងទៀតនៅក្នុងពិភពលោកហើយទំនាក់ទំនងរបស់ពួកគេជាមួយនឹងអាមេរិកត្រូវបានពិពណ៌នាជាញឹកញាប់ថាជាមិត្តភាពដាច់ថែបនោះប៉ុន្តែបន្ទាប់ពីប្រមាណខែដែលអ៊ីស្រាអែលធ្វើសកម្មភាពដោយខ្លួនឯងនៅតំបន់កាហ្សាហើយប្រឈមនឹងការរិះគន់យ៉ាងខ្លាំងក្លាពីសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តផ្សេងទៀតថាប្របត្តិការយោធារបស់ខ្លួនបានទៅឆ្ងាយពេករដ្ឋបាលលោក Biden បានបញ្ជាក់យ៉ាងច្បាស់ថាសហរដ្ឋអាមេរិកនឹងមិនចូលរួមក្នុងប្របត្តិការយោធាវេលុកប្រឆាំងនឹងអ៊ីរ៉ង់នោះឡើយព្រោះបារម្ភថានឹងជំរុញឲ្យសង្គ្រាមរីកកាន់តែធំនៅមជ្ឈមបូព៌ាមន្ត្រីរដ្ឋបាលជាន់ខ្ពស់សហរដ្ឋអាមេរិកមួយរូបក៏បានថ្លែងប្រាប់អ្នកសារព័ត៌មានឲ្យដឹងដែរបន្ទាប់ពីការវាយប្រហាររបស់អ៊ីរ៉ង់បាននិយាយបានបញ្ចប់ថាយើងជឿថាអ៊ីស្រាអែលមានសេរីភាពនៃសកម្មភាពដើម្បីការពារខ្លួននោះគឺជាគោលនយោបាយដែលមានជាយូរមកហើយនៅតែមានជារៀងរហូតនៅពេលដែលក្រុមអ្នកសារព័ត៌មានសួរថាតើសហរដ្ឋអាមេរិកនឹងជួយអ៊ីស្រាអែលក្នុងការទប់ទល់ទៅនឹងប្រតិបត្តិការយោធាវិបោកទៅកាន់អ៊ីរ៉ង់វិញដែរឬទេមន្ត្រីរូបនោះបាននិយាយថាទេ